បាទ Hello អ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញអំពីការ install កម្មវិធី org 2024ដំបូងទូរស័ព្ទយើងត្រូវតម្រូវឲ្យមានកម្មវិធីមួយនេះសិនបើសិនជាអ្នកទាំងអស់គ្នាអត់ទាន់មានទេសូមទៅដំឡើងនៅក្នុង Play Store អញ្ចឹងខ្ញុំមិនបង្ហាញពីការដំឡើងទេឥឡូវនេះយើងដាក់កម្មវិធីនេះចូលទៅ file ដែលយើងត្រូវដំឡើង org ទាំងអស់គ្នា file មួយនេះអ្នកទាំងអស់គ្នាអាច download បាននៅ description ក្រោមវីដេអូចុច extract here ក្នុង file ដែលយើង extract ចេញមកហ្នឹងគឺមាន APK file ចំនួន3យើងត្រូវ install មុនគេហ្នឹងគឺ org 2023សម្រាប់ org 2024ដែលមានពាក្យ update នៅកតុយខាងក្រោយហ្នឹងគឺយើងត្រូវទុក update ពេលក្រោយឥឡូវចុច install org 2023បន្ទាប់មកយើងចុច install កម្មវិធីទី1ខាងលើគេម្ដងចុច done បន្ទាប់មកយើងត្រឡប់មកមើលកម្មវិធីរបស់យើងឃើញ load មកកម្មវិធី3បែបនេះតើយើងកំពុងបើកកម្មវិធី org សម្រាប់កម្មវិធី org គឺឃើញមាន2ក៏ប៉ុន្តែចង់ចំណុចកន្លែងនេះ org ដែល2024មុនហ្នឹងយើងអត់ទាន់បាន install ទេឥឡូវនេះខ្ញុំបើកអ៊ីនធឺណិតដើម្បីបើកកម្មវិធី lab 2គឺកម្មវិធីមួយនេះយើងចុចបើកវាមកត្រង់ចំណុចកន្លែងនេះយើងធ្វើការបើកប៊ូតុង allow access បន្ទាប់មកចុច back ចុច no ចុច no ចុច no កន្លែងនេះយើងរកមើលកម្មវិធី org 2023បន្ទាប់មកចុចលើវាបន្ទាប់មកចុច launch app កន្លែងនេះយើងចុច no ចុច cancel ចុច no បន្ទាប់មកកន្លែងនេះយើងចុចលើពាក្យ buy advanced feature បន្ទាប់ពីឃើញតម្លៃបែបនេះយើងអាចចុចលើតម្លៃមួយណាសិន load មកបែបនេះយើងចុច tick ទាំងពីរបន្ទាប់មកចុច yes យើងនឹងឃើញតម្លៃទាំងអស់នេះ load tick ទាំងអស់អញ្ចឹងបានន័យថាកម្មវិធី org របស់យើងគឺ full បន្ទាប់មកចេញមកវិញហើយនឹងយើងទៅធ្វើការ update app 2024បាទមុននឹងធ្វើការ update យើងមើលកន្លែងប៊ូតុងកន្លែងបង្វិលនេះឃើញពាក្យ VIP ហើយគឺយើងអាចធ្វើការ update បានហើយអញ្ចឹងកម្មវិធីនេះយើងបិទចេញមកក្រៅសិនបន្ទាប់មកធ្វើការ update យើងចូលទៅកាន់ folder ដែលយើង download មុនហ្នឹងបន្ទាប់មកចុច install org 2024 updateសម្រាប់វីដេអូក្រោយខ្ញុំនឹងធ្វើអំពីការដាក់ចង្វាក់ខ្មែរហើយនឹងសូមអរគុណសម្រាប់ការទស្សនាវីដេអូនេះជួបគ្នាវីដេអូក្រោយ